មីឆ្គាល់អ្នកក្រទៅដល់បិទទ្វារមិនឲ្យចូលហើយដាក់មកតយសិនដើម្បីនិយាយគ្នាឲ្យចេះស្ដាប់បងប្អូនជាទីគោរពនាងខ្ញុំសូមនិយាយខ្មែរណាបងប្អូននេះចាកន្លែងនាងខ្ញុំចាប់បើកពីម៉ោង11បងប្អូនពេលខ្លះ11កន្លះនៅពេលដែលអវ៉ាន់អត់ទាន់មកដល់លឿនណាដោយសារតែទៅទិញភ្លាមភ្លាមធ្វើភ្លាមភ្លាមហើយកន្លែងនាងខ្ញុំលក់អាហារសម្រន់បែបបុកល្ហុងឲ្យលក់ពេលព្រឹកមិនបានបងប្អូនហើយភ្ញៀវខ្លះមកតាំងពីម៉ោង8កូនចៅរបស់នាងខ្ញុំទៅតែក្រោកពីគេងចូលធ្វើការហ្នឹងភ្ញៀវខ្លះគាត់ថាគាត់មកពីឆ្ងាយសុំចូលបងប្អូនចូលត្រឹមតែ1ម៉ោងឯងស្រែកថាអីយូរម៉េះមិនទាន់ដល់ម៉ោងមកហូបចិនផងហ្នឹងហើយគាត់ស្រែកថាយូរសុំចេញវិញចូលចេញចូលចេញដល់ពេលអញ្ចឹងកៅឆាយអត់រស់ទេនាងខ្ញុំក៏ឲ្យកូនចៅដល់ម៉ោងចំអិនមុខម្ហូបហើយបានបើកជាទូទៅ11ដល់11កន្លះបានបានបើកហើយហត់ណាស់បងប្អូនជីវិតជ្រក់ស្ពៃចិននេះឆ្ងាញ់ណាស់បងប្អូនអើយចាទឹកវាលំពស់ផ្កាឈូកតែម្ដងដោយសារតែដើមវាពណ៌ស្វាយលក់វាចំនួន2យប់នេះបងប្អូននាងខ្ញុំដាក់ស្ករច្រើនជាងអំបិលគ្រួសដើម្បីឲ្យវាកាត់ជាតិជូរលឿនបន្ទាប់មកលាងចាជាមួយទឹកឆ្អិនណាទឹកក្តៅរួចហើយលាយគ្រឿងខ្ទឹមសខ្ទឹមក្រហមម្ទេសជាពិសេសម្ដេងដកមុខថ្មីថ្មីយកអាខ្ចីនេះវាស្ដើងស្ដើងដូចខ្ញីអញ្ចឹងណាបងប្អូនបន្ទាប់មកគឺខ្ទឹមបំពងជាមួយនឹងប្រេងខ្យងទឹកត្រី2វែកប្រើ2ម៉ាក់ណាបងប្អូនចាប៊ីចេងស្ករសម្សៅស៊ុបច្បាច់វាឲ្យចូលសពដាក់ក្នុងទូទឹកកកល្ងាចឡើងបងប្អូនអើយសាច់គោអាំងសាច់ជ្រូកអាំងត្រីអាំងជាក់ជាក់មកបងប្អូនអើយដាក់កតិន ស្រាថ្នាំមកបងប្អូនសាក់បានណាឆ្ងាញ់ស្អាតប្លែកបងវិនឥឡូវមុខឡើងរលោងប្រើអីហ្នឹងចាអូនបងប្រើវីតាមីន Skin Glow វីតាមីននេះគឺជាវីតាមីនបំបត្តិចាអុចខ្មៅជាំក៏ដូចជាអាចរុយក្នុងមួយថ្ងៃបងប្អូនលេប2ដងព្រឹកម្ដងល្ងាចម្ដងនៅពេលដែលបងប្អូនហូបទៅចាជួយជំនួយពីខាងក្នុងតែម្ដងធ្វើឲ្យស្បែកមុខបងប្អូនហ្នឹងអត់ឲ្យមានជាំទេក៏ប៉ុន្តែបងប្អូនត្រូវមានជំនួយខាងក្រៅទៀតគឺសាន់ខែនិងសម្លេងជូតមុខអេលសាសម្លេងជូតមុខឯមួយកញ្ចប់ហ្នឹង10000កូនកូនចាអាចប្រើបានមួយខែណាសម្លេងជូតមុខហ្នឹងគឺមិនត្រឹមតែឲ្យស្បែកយើងរលោងទេចាជួយព្យាបាលប្រភេទមុនគ្រប់ប្រភេទទៀតមួយឈុតហ្នឹងធ្វើឲ្យកូនកូនស្អាតបានអាចរកទិញបាន25ខេត្តក្រុងកន្លែងលក់គ្រឿងក្រអូបណាហេហេពួកមីឆ្គាល់អ្នកក្រទៅដល់បិទទ្វារមិនឲ្យចូលហើយដាក់មកតយសិនដើម្បីនិយាយគ្នាឲ្យចេះស្ដាប់បងប្អូនជាទីគោរពនាងខ្ញុំសូមនិយាយខ្មែរណាបងប្អូននេះចាកន្លែងនាងខ្ញុំចាប់បើកពីម៉ោង11បងប្អូនពេលខ្លះ11កន្លះនៅពេលដែលអវ៉ាន់អត់ទាន់មកដល់លឿនណាដោយសារតែទៅទិញភ្លាមភ្លាមធ្វើភ្លាមភ្លាមហើយកន្លែងនាងខ្ញុំលក់អាហារសម្រន់បែបបុកល្ហុងឲ្យលក់ពេលព្រឹកមិនបានបងប្អូនហើយភ្ញៀវខ្លះមកតាំងពីម៉ោង8កូនចៅរបស់នាងខ្ញុំទៅតែក្រោកពីគេងចូលធ្វើការហ្នឹងភ្ញៀវខ្លះគាត់ថាគាត់មកពីឆ្ងាយសុំចូលបងប្អូនចូលត្រឹមតែ1ម៉ោងឯងស្រែកថាអីយូរម៉េះមិនទាន់ដល់ម៉ោងមកហូបចិនផងហ្នឹងហើយគាត់ស្រែកថាយូរសុំចេញវិញចូលចេញចូលចេញដល់ពេលអញ្ចឹងកៅឆាយអត់រស់ទេនាងខ្ញុំក៏ឲ្យកូនចៅដល់ម៉ោងចំអិនមុខម្ហូបហើយបានបើកជាទូទៅ11ដល់11កន្លះបានបានបើកហើយហត់ណាស់បងប្អូនជីវិតជ្រក់ស្ពៃចិននេះឆ្ងាញ់ណាស់បងប្អូនអើយចាទឹកវាលំពស់ផ្កាឈូកតែម្ដងដោយសារតែដើមវាពណ៌ស្វាយលក់វាចំនួន2យប់នេះបងប្អូននាងខ្ញុំដាក់ស្ករច្រើនជាងអំបិលគ្រួសដើម្បីឲ្យវាកាត់ជាតិជូរលឿនបន្ទាប់មកលាងចាជាមួយទឹកឆ្អិនណាទឹកក្តៅរួចហើយលាយគ្រឿងខ្ទឹមសខ្ទឹមក្រហមម្ទេសជាពិសេសម្ដេងដកមុខថ្មីថ្មីយកអាខ្ចីនេះវាស្ដើងស្ដើងដូចខ្ញីអញ្ចឹងណាបងប្អូនបន្ទាប់មកគឺខ្ទឹមបំពងជាមួយនឹងប្រេងខ្យងទឹកត្រី2វែកប្រើ2ម៉ាក់ណាបងប្អូនចាប៊ីចេងស្ករសម្សៅស៊ុបច្បាច់វាឲ្យចូលសពដាក់ក្នុងទូទឹកកកល្ងាចឡើងបងប្អូនអើយសាច់គោអាំងសាច់ជ្រូកអាំងត្រីអាំងជាក់ជាក់មកបងប្អូនអើយដាក់កតិន ស្រាថ្នាំមកបងប្អូនសាក់បានណាឆ្ងាញ់ស្អាតប្លែកបងវិនឥឡូវមុខឡើងរលោងប្រើអីហ្នឹងចាអូនបងប្រើវីតាមីន Skin Glow វីតាមីននេះគឺជាវីតាមីនបំបត្តិចាអុចខ្មៅជាំក៏ដូចជាអាចរុយក្នុងមួយថ្ងៃបងប្អូនលេប2ដងព្រឹកម្ដងល្ងាចម្ដងនៅពេលដែលបងប្អូនហូបទៅចាជួយជំនួយពីខាងក្នុងតែម្ដងធ្វើឲ្យស្បែកមុខបងប្អូនហ្នឹងអត់ឲ្យមានជាំទេក៏ប៉ុន្តែបងប្អូនត្រូវមានជំនួយខាងក្រៅទៀតគឺសាន់ខែនិងសម្លេងជូតមុខអេលសាសម្លេងជូតមុខឯមួយកញ្ចប់ហ្នឹង10000កូនកូនចាអាចប្រើបានមួយខែណាសម្លេងជូតមុខហ្នឹងគឺមិនត្រឹមតែឲ្យស្បែកយើងរលោងទេចាជួយព្យាបាលប្រភេទមុនគ្រប់ប្រភេទទៀតមួយឈុតហ្នឹងធ្វើឲ្យកូនកូនស្អាតបានអាចរកទិញបាន25ខេត្តក្រុងកន្លែងលក់គ្រឿងក្រអូបណាហេហេ។